ពុទ <Pers nagyon -ORE> <at -hand> ្ធោអ៊ុយក្រែនដកថ្នាក់នេះកាត់បន្ថយការប្រោស្រាក់អកេស្នីក្រោយពីរុស្ស៊ីបំផ្លាញហេដ្ឋារចនាសម្ព័ន្ធចាប់ពីម៉ោង7ព្រឹកថ្ងៃប្រហស្ទី20ខែតុលានេះតទៅប្រជាធិបតេយ្យអ៊ុយក្រែនត្រូវប្រាស្រាក់អកេស្នីដោយតັ້ງតៃប្រុងប្រយ័ត្នក្នុងសមារដីសំស័មសេចក្តីជាទីបំផុតនេះបាទតាមប្រធានាធិបតីអ៊ុយក្រែនលោកវ៉ូឡូឌីមសាលែនស្គីដែលបានប្រកាស ពីល្ងាចថ្ងៃពុធនិងបច្ចតិថាត្រូវត្រៀមគ្រប់មជ្ឈបាយទាំងអស់តុបទល់និងសនារយោអាក្រក់ដែលអាចកើតឡើងតបិតថារដូវរងាកាន់តែចូលមកគៀហើយទន្ទឹមគ្រានេះអវិបាររតនគិយបានដាក់តឿនពរដ្ឋថាដើម្បីចូលរួមចំណាយកាត់បន្ថយប្រប្រាស់ធមពុលអកេសនីគឺមិនត្រូវបើកឧបករណ៍កម្ដៅចំណាយអាហារមិនត្រូវប្រើម៉ាស៊ីនត្រជាក់ឬម៉ាស៊ីនដាំតក្តៅឬម៉ាស៊ីនកម្ដៅក្នុងផ្ទះឡើយនៅចន្លោះម៉ោង7 ដល់ម៉ោង23យប់វិធានការនេះដាក់ចេញព្រោះតែហេដ្ឋារចនាសម្ព័ន្ធខាងផលិតនិងគ្រົບក្រាងធមពលជាច្រើនកន្លែងក្នុងទីក្រុងត្រូវកម្លាំងកងទ័ពរុស្ស៊ីនិងយន្តហោះទ្រូនបាញ់និងតម្លាក់គ្រាប់បណ្ដាលឲ្យខូចខាតយ៉ាងដំណំហើយតាមអ៊ុយក្រែនយន្តហោះទ្រូនតម្លាក់គ្រាប់នោះគឺជារបស់អ៊ីរ៉ង់ដែលសាស្ត្រតែសំណុំរុនេះសហភាពអឺរ៉ុបបានរៀបចំ បបន្ទនកម្មបន្ទានទីតចម្ពោះអ៊ីរ៉ង់ហើយចម្ពោះក៉រដៃស៊ុបនេះអង្គការសហប្រជាជាតិក៏បានប្រជុំបដធា២ម៉ោងកាលពីថ្ងៃពុធ រដ្ឋមន្ត្រីការទូតអាមេរិកប្រចាំអង្គការសហប្រជាជាតិបានប្រាប់ទីភ្នាក់ងារសារព័ត៌មាន AFP ថាគេមានផុសតាងជាច្រើនដែលថារុស្ស៊ីប្រាស្រ័យយន្តហោះត្រូនរបស់អ៊ីរ៉ង់ដើម្បីវាយប្រហារលើពលរដ្ឋស៊ីវិលនិងហេដ្ឋារចនាសម្ព័ន្ធរបស់អ៊ុយក្រែនក៏ប៉ុន្តែភាគីខាងមន្ត្រីទូតរុស្ស៊ីនិងទូតអ៊ីរ៉ង់បានបដិសេធតតចោលនិងចាត់ទុកថានេះគឺជាការចោទប្រកាន់គ្មានមូលដ្ឋាននិងគ្មានផុសតាងត្រឹមត្រូវ ប <t |fr|> ្រមុខការទូតរុស្ស៊ីនៅអង្គការសហប្រជាជាតិបានអះអាងបកទៅវិញថាយន្ត drone ដែលរុស្ស៊ីប្រើនៅអ៊ុយក្រែនគឺផលិតនៅរុស្ស៊ីផ្ទាល់ចំណែកអ្នកការទូតអ៊ីរ៉ង់ក៏បានបញ្ជាក់ថាអ៊ីរ៉ង់ចង់ឃើញការដោះស្រាយបញ្ហាដោយសន្តិវិធីតែទោះជាយ៉ាងណាក្តីប្រធានអ្នកតំណាងអ៊ុយក្រែនបានអះអាងជាថ្មីដោយបញ្ជាក់ទូលាយថាក្នុងរយៈពេលមួយខែនេះទិហេនអ៊ុយក្រែនបានបាញ់កម្ទេចយន្តហោះ drone អ៊ីរ៉ង់អស់ចំនួន200 33គ្រុហៅលោក Zelensky រំពឹងជំនួយបន្តទៀតពីសម្ពន្ធមិត្តដើម្បីកំទេចតរូននេះឲ្យអស់100%ចំពោះអបវត្តព័ត៌មាននេះសូមជ��តបកណ្ះជុបគ្នានៅវីដេអូក្រៅៗទៀតសូមអរគុណសូមគោរពលា